ូនម្ចាស់សុំទោសខ្ញុំមិនសូវចេះនិយាយអីប៉ុន្មានទេប៉ុន្តែនិយាយរឿងក្នុងចិត្តអរគុណគុណម្ចាស់ខ្ញុំនៅជីវិត30ឆ្នាំហើយមិនដែលដឹងពីធម៌ព្រះអង្គហ្នឹងល្អប៉ុណ្ណាទេវត្តបបិលអើយស្ដាប់លោកគុណម្ចាស់តាម YouTubeFacebook ទៅបានយល់មិនបានច្បាស់ទេគាត់តែដឹងថាធម៌ព្រះអង្គល្អហើយមកចងាយដីទី300គីឡូចង់អរគុណគុណម្ចាស់ប៉ុន្តែឬគុណម្ចាស់សំដែងមិញរឿងប្រពន្ធខ្ញុំអត់ថាទេគុណម្ចាស់យកក៏យកចោះប៉ុន្តែគុណម្ចាស់អើយពាក្យសំដែងដូចថាគុណម្ចាស់និយាយទៅចាក់ដោតមនុស្សច្រើនខ្លាចកូនចៅថ្ងៃក្រោយទៅបានស្ដាប់កូនម្ចាស់យល់ដូចខ្ញុំមិនច្បាស់ហើយគាត់ថាធម៌ព្រះអង្គល្អអីចឹងណាហើយបើកូនម្ចាស់យកប្រពន្ធក៏យកចោះប៉ុន្តែសំដីកូនម្ចាស់ត្រូវទៅសបស្រាយរហូតអត់ថាទេបើសាច់ក៏សាច់ចោះប៉ុន្តែសំដីត្រូវតែសាប់ស្អាយធေါ်កុំអោយដាច់កូនចៅអោយស្ដាប់ពីព្រោះខ្ញុំដូចថាខ្ញុំក្រិនតែគិតឃើញថាល្អប៉ុន្តែខ្ញុំមកដឹងបកស្រាយប្រាប់គេមិនថាល្អយ៉ាងម៉េចអីខ្ញុំអត់ចេះទេខ្ញុំក្រិនដឹងថាធေါ်ព្រះអង្គគឺល្អហើយជ្រៅរត់តរៀនរត់តអត់ចេះអីខ្ញុំគិតថាបើសិនខ្ញុំអត់និយាយពីនឹងទេមួយជីវិតនេះខ្ញុំមិនដឹងថាបានជួបគុណម្ចាស់អត់បើខ្ញុំចង់និមន្តទៅភ្នំព្រឹកក៏ព្រះអង្គមិនអាចទៅបានអញ្ចឹងហើយខ្ញុំប្រថុយអញ្ចឹងមិនដឹងថាជួបទៅជួបបានអីខ្ញុំអត់ដឹងទាំងអស់អរគុណគុណម្ចាស់នឹងអាហ្នឹងបានអ្នកយល់សឹកហើយយកប្រពន្ធនៅចង់ស្ដាប់ទៀតនេះអីហ្នឹងហើយធាតពិតជាបំណងរបស់ស្មាដែរតាមែនថាស្មាត្រូវតែសឹកទេនិយាយឲ្យត្រង់ស្មាមិនតាន់មានផែនសឹកទេប៉ុន្តែបើសិនជាស្មានៅជាលោកបានគេស្ដាប់សឹកទៅវិញមិនស្ដាប់មានន័យថាអ្នកស្ដាប់ថ្មីនោះអត់យល់ធម៌ទេយល់មុខមិនតន់យល់ធម៌ទេគ្រាន់តែយល់មុខយល់ជីវរត្រូវបួសអញ្ចឹងទៅមានន័យថាដែលគេស្ដាប់នោះក៏បានអាស័កនេះទេណាតម្លៃខ្លួនឯងនឹងគ្មានប្រយោជន៍អីទេដោះតែជីវរវិញគេឈប់ស្ដាប់តែលើនោះប៉ុន្តែបើអ្នកយល់គាត់នៅឃើញតម្លៃឃើញទេពីព្រោះគាត់អត់ជាប់ជាពាក់នឹងអានេះទេគាត់ឃើញតម្លៃនៃការនិយាយត្រូវឯណោះព្រោះវាជាផ្លូវនៅបានแฟนពិតប្រកបមួយហេតុអីស្មាធ្លាប់និយាយមួយអ្នកស៊ីតនេះដែរអឺពេលស្មានិយាយលេងរឿងសឹករឿងអីចឹងណាគាត់ថាកុំដើរថយក្រោយអីចឹងណាអើថ្មសួរថាដូចម្ដេចដែលហៅថាដើរថយក្រោយកាលណាសឹកមកវិញមកគេលែងស្ដាប់ហើយអញ្ចឹងណាអូអានឹងដើរថយក្រោយថ្មយល់ថាដើរថយក្រោយជានៃផ្សេង
បើនិយាយថាកាលណាសឹកទៅវិញមានភារៈច្រើនមានការងារច្រើនការងារលំបាកច្រើនការជីវិតវាលំបាកច្រើនអាហ្នឹងផ្លាទទួលស្គាល់វាជាជីវិតខ្លួនឯងអញ្ចឹងណាជីវិតខ្លួនឯងរស់នៅដោយទទួលខុសត្រូវខ្លួនឯងរឿងគេស្ដាប់និងមិនស្ដាប់មិនមែនជារឿងដើរថយក្រោយឬក៏ទៅមុខទេវាជារឿងរបស់អ្នកដរអ្នកដតីបើគេមិនស្ដាប់មិនមែនខាតប្រយោជន៍ថ្មទេខាតប្រយោជន៍អ្នកអត់ស្ដាប់នឹងឯងមែនអត់ណាអាហ្នឹងអញ្ចឹងតាពីព្រោះអីផ្សាយសម្រាប់អ្នកទាំងអស់គ្នាឲ្យយល់ដឹងតាមិនមកធ្វើ business ជាមួយគ្នាណាបើថាធ្វើ business ដាក់ទុនឲ្យដល់ពេលថ្មទៅគេដកទុនចេញអស់ទៅអាហ្នឹងវាខាតអីដើរថយក្រោយឧទាហរណ៍ថាបើសឹកទៅវិញក៏សល់ធម៌មិនសូវចម្រើនយើងខ្វល់រឿងកូនរឿងចៅអញ្ចឹងណាអាហ្នឹងនិយាយត្រូវជាធម្មតាជីវិតក៏ហោះវាត្រូវតែអញ្ចឹងមែនណាវាត្រូវខ្វល់ច្រើនវាត្រូវមានភារៈច្រើនមិនអឺមិនងាយដើរតំណេះតំណោះបានដូចនៅជាលោកសង្ឃអញ្ចឹងទេលោកសង្ឃវាអត់មានជាប់ជាពាក្យអីដើរតណាក៏បានក្នុងនេះហ្នឹងបានតែថាគេមិនស្ដាប់ទេអញ្ចឹងបានអាត្មារឹតតែសំណោះញាតិញោមយើងទៀតញាតិញោមយើងរាល់ថ្ងៃកាន់តែយ៉ាប់កែដោយសារអីឲ្យតែឃើញមនុស្សពាក់អាហ្នឹងនិយាយទៅស្ដាប់បដ ாய் មនុស្សពុលទឹកមាត់ស្លាកពុលស្រាយ៉ាងម៉េចក៏ដោយពុលថ្នោតជូរម៉េចក៏ដោយឲ្យតែពាក់អាហ្នឹងឲ្យឡើងទេសនាបដ ாய் ទទួលបានចំណេះដឹងមែនទេណា No អានេះវាជាតម្លៃមួយយ៉ាងហើយក៏ប៉ុន្តែបើសិនជាយើងគិតណាទល់តែនៅអានឹងបានស្ដាប់ហើយញាតិញោមខាតលៀបហើយខាតលៀបធំហ្មងអញ្ចឹងបានយើងឥឡូវបានស្មានមើលថាមនុស្សឲ្យទៅជួលវិសុបានមិនបាច់និយាយអីត្រូវទេយូរយូរគេស្ដាប់ព្រៀតមែនទេឃើញងាយទេញាតិញោមអត់បានវិនិច្ឆ័យទៀតមិនដឹងណានិយាយខុសមិនដឹងណានិយាយត្រូវអីហើយថ្ងៃមុនហួរតអ្នកល្បីទៀតឲ្យតែបីមិនដឹងណាខុសត្រូវមិនឯងអ្នកខ្លះគាត់ថាអេប៉ុនយើងគិតហៅលោកណាមកកំ pleng វិញមិនខាន់បើជាងជួលពាក់មីដូចអស់ថ្លៃជាងបើហៅលោកមកកំ pleng ដូចមិនបាច់អស់អីគេរៃលុយចូលប៉ុនស្រាប់ហ៎គ្មានទៅចែកចំណេះដឹងអីទេតើទេសบายចំហចំហមាត់ដល់ហ្នឹងអត់មានអីទេប៉ុន្តែអេឌីសុងហ្នឹងក៏អញ្ចឹងឯងដល់តែមិនបានផ្ដល់ចំណេះដឹងផ្ដល់ការគិតផ្ដល់ចំណេះដឹងនៅពេលដែលអស់អានេះក៏គេលែងស្ដាប់មិនហ្នឹងឯងមែនទេពីព្រោះគេគោរពដោយសារមានអាហ្នឹងតែដែលមនុស្សយល់ទៅដល់ធោះឃើញទេគាត់ចេញវិចិត្ររបស់គាត់ហ៎សឹកសឹកចុះតែកុំចោលនិយាយបយលផងអានឹងមកពីអីគាត់ឈប់ជិពាក់ណាស់នេះគាត់ជិពាក់តែរឿងត្រូវឃើញទេនិយាយយើងធ្វើមុខស្មើហ្នឹងហើយមែនតែនទៅដែលអាត្មាកំពុងតែបញ្យលដោយអាត្មាមិនជិពាក់នឹងកម្មវិធីបន់គឺអាត្មាដើម្បីបញ្យលអំពីការពិតហ្នឹងអាត្មានៅតែចង់បញ្យលតែសេចក្តីពិតតែធម៌ពិតហ្នឹងឯងហើយបើអ្នកយល់មែនតែនណាបើសិនមកសឹកទៅរឹតតែស្ដាប់មិននិយាយបើកផ្លូវឯងនិយាយមែនឧទាហរណ៍អាត្មាធ្លាប់សម័យធ្លាប់សម័យថាបើអាត្មាសឹកទៅវិញណាឧទាហរណ៍មានកូនប្រពន្ធអត់នៅ
កូនយំម៉ែនឹងដាក់កូនទៅលើភ្លើងមួយហើយឡាយវីដេអូឲ្យមើលទៀតណាយកមិញនឹងកូនវាមិនកូនធ្វើទុកកូនឈឺអត់លុយមិនទៅទៅប្រាប់គេប៉ិនសួរថាតើផ្លូវចិត្តយើងមិនដោះស្រាយមិនវាជា real life វាជាជីវិតមែនតើជួបម៉ែក្មេងកាចឧទាហរណ៍ជួបប្រពន្ធរស់រឿងដោះស្រាយមិនអនុហើយជាធោពិតនៅក្នុងជីវិតអានឹងដេកសម័យដល់ចៅចាក់ស្មុកទៀតហើយអាគិតថានៅពេលដែលអាចេញមកឈុតលើក្រោយយាយមុនខឹងមែនប៉ុន្តែអ្នកកំពុងមានបញ្ហាគ្រួសារប្រកបជាស្ដាប់ព្រោះមនុស្សណាក៏មានបញ្ហាដែរក្នុងក្រុមគ្រួសារមែនទេសម្ដីអាកាន់តែមានប្រសិទ្ធភាពដោយសារអាជួបរឿងផ្ទាល់មានកូនឈឺផ្ទាល់អើយអាត្មាគ្មានទៅបើកផ្លូវឲ្យអង្គណាទេអង្គណាចង់សឹកថ្ងៃណាសឹកទៅអាត្មាមិនខ្វល់ទេអាត្មាថាពេលសឹកទៅយកប្រពន្ធយកកូនក៏ដាក៏អាចជាធម្មជាតិដែរសម្ដែងប៉ុន្តែក្រាន់អាត្មាមិនទៅជាធម្មជាតិដើរទេតាមរោងបនទេចេះអត់ទេអត់ទៅដើរទេសនាតាមរោងបនអីទេយ៉ាងច្រើនអង្គុយឡាយវីដេអូពួកយើងទៅលក់នំប៉័ងអីរស់ស៊ីខ្លួនយើងទៅអត់មករស់ដោយសារអង្គុយទេសនាគេបូជាអីអត់ទេអត់មានបំណងហ្នឹងទេអត់ទេហ្នឹងហើយអត់មកដល់អាជីពលោកទេហ្នឹងហើយប៉ុន្តែនេះប្រសិនបើយល់ទេប្រសិនបើណាទំឃើញមួយហ្នឹងហើយចូលក្រោយគេហ្នឹងហើយបើញញុំដល់ខ្លាំងនិយាយចឹងគិតមិនកំពុងគិតអីលើហ្នឹងកំពុងគិតអីគិតដោយគាត់ចឹងអត់គិតដោយគាត់ចឹងអត់អាត្មាមានកូនមួយអង្គុយដាក់លើចឹងឲ្យ live វីដេអូមើលអត់អូខេអូបានแฟนច្រើនចឹងអាហ្នឹងប្រសិនបើទេហ្នឹងតែបើវាការពិតក៏ពិតទៅណាតែបើមិនពិតក៏វាល្អម្យ៉ាងដែរអាត្មាកំពុងចេះតែពិចារណាដែរមើលទៅនោះឃើញប្អូនពស់ធំមួយចេះអាណិតវានោះប្អូនថ្មណាគួយក៏មិនកើតអីក៏មិនកើតចិត្តគ្រប់ចិត្តដល់ថ្ងៃហ្នឹងចេះអង្គុយទុកមែនណាទុកមែនណាបានចាស់ថាមានតងុនធ្ងន់មែនប៉ុន្តែសត្វលោកយើងមិនរៀងទេជំនាញអីមានគោ7ឆ្នាំនោះណាសុខវាសាឈឺឡើងប្រមាណថ្ងៃដល់ពេលកើតមកហើយកូនវាស្អាតនោះហើយសួរទៀតថាចង់បានប៉ុន្មានទៀតចង់បានច្រើនទៀតពួកវាមានអានិសង្ឃអញ្ចឹងបានថ្មាគ្មានសន្យាទេសន្យាថាអញ្ចេះជួបគ្នាម្ដងនិយាយឲ្យកើតប្រយោជន៍ម្ដងជួបគ្នាថ្ងៃនឹងនិយាយឲ្យបានប្រយោជន៍ថ្ងៃនឹងរឿងថ្ងៃស្អែកជារឿងផ្សេងនឹងដឹងថាយើងនៅរស់ទៀតអត់ចឹងបាច់ព្រួយជំនួសអាត្មាថាតិចអាត្មាសឹកទៅញាតិខ្ញុំព្រួយជំនួសអាត្មានឹងយូរហើយតាំងពីជាង10ឆ្នាំមុនម៉េះប៉ុន្តែមកដល់ពេលនេះអាត្មានៅតែអាត្មាដរដែរប៉ុន្តែថ្ងៃក្រោយមិនក៏មិនទៅចប់អស់ហើយណាប៉ុណ្ណឹងអ
ខ្ញុំបកករណាសូមឱកាសពីព្រះអង្គគ្រូដើម្បីសួរសំណួរមួយដែលឆ្ងល់យូរអញ្ចឹងគ្រូខ្ញុំបកករណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតដែលជារតនៈដល់ប្រសាខ្ពងខ្ពស់ក្នុងលោកនិងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រូក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលគង់នៅក្នុងទីនេះនិងសូមគោរពញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីគោរពលោកម្ចាស់គ្រូខ្ញុំកណាមានសំណួរមួយអើយឆ្ងល់ពេលថាមើលយ៉ាងណាឲ្យត្រឹមតែឃើញត្រឹមតែជារូបលោកម្ចាស់កុំឲ្យដល់ទៅថាឃើញឡានម៉ូតូឃើញជាមនុស្សអីអញ្ចឹងទៅមើលយ៉ាងណាម្ចាស់គណាសូមអរប្រគុណលោកម្ចាស់សូមអនុមោទនាអឺវាមិនសំខាន់ថាត្រូវមើលយ៉ាងណាទេត្រូវយល់យ៉ាងណាសិនអញ្ចឹងហើយនៅក្នុងសេចក្តីហ្នឹងព្រះអង្គឲ្យកំណត់ការឃើញមុនថាត្រឹមតែជាការឃើញរឿងឲ្យឃើញតរូបមិនមែនជាមនុស្សនោះវាជារឿងល្អឥតខ្លាំងណាប៉ុន្តែឲ្យមើលស្អីដែលកឹតនៅក្នុងខ្លួនយើងឧទាហរណៈលឺធាតុពិតវាមានស្រាប់ឯងមិនមែនថាឲ្យត្រឹមតែលឺឯងប៉ុន្តែព្រះអង្គថាកាលណាអ្នកឃើញដោយបញ្ញាថាណាតួបញ្ញាទេកាលណាអ្នកដឹងច្បាស់ដោយបញ្ញាថាការឃើញនេះត្រឹមតែជាធាតុឃើញមួយយើងមិនហៅចក្ខុវិញ្ញាណក៏បានដែរថាមានតែធាតុឃើញមួយតែប៉ុណ្ណោះមិនអ្នកឃើញទេអញ្ចឹងពុទ្ធវិយើងគិតមិនអ្នកណាឃើញទេជាធាតុឃើញជាធាតុឃើញកើតឡើងព្រោះមានរូបមកប្រកបតាជាកុំបង្ខំខ្លួនឯងឲ្យទទួលស្គាល់ថាត្រឹមតែជាការលឺត្រូវស្វែងយល់ថាតើវាមានត្រឹមតែជាការលឺមែនអត់អញ្ចឹងកុំបង្ខំថាអញត្រូវទៅបជាចិត្តហ្នឹងឲ្យត្រឹមតែលឺកុំបជាវាក៏ប៉ុន្តែត្រូវព្យាយាមដឹកវាជីកវាមើលថាតើវាមានត្រឹមតែធាតុលឺមែនអត់ឬក៏មានអញនៅនឹងអញ្ចឹងតើវាមានត្រឹមតែធាតុលឺមែនអត់ឬក៏មានអញនៅនឹងជីករហូតដល់ទៅឃើញថាអូនៅពេលដែលលឺសំឡេងអ្វីមួយមានត្រឹមតែធាតុលឺមែនបញ្ញានឹងកើតមែនសួរថាធ្វើអីទៀតអត់មានធ្វើអីទេនៅពេលដែលវាឃើញច្បាស់អញ្ចឹងអាការប្រកាន់ហ្នឹងវាស្រឡះតែបើបញ្ញាវាមិនតាន់ឯកភាពទេនៅតែវាយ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 នៅតែហេតុអីហេតុអីឃើញទេដូចសួរថាគឺជេរមកវាមិនមែននៅតែនឹងវាភពមកដល់បេះដូងយើងដោយសារអីដោយសារបលិសព្រំដែនរបស់យើងនេះវាពុករលួយនៅនេះច្រកព្រំដែនតិចទឹះព្រំដែនតិចហ្នឹងសតិវាតាមអត់តន់វាអត់បានកំណត់ដឹងថាត្រឹមតែជាការលឺប៉ុណ្ណោះសតេសតមតាំងត្រឹមតែជាការលឺប៉ុណ្ណោះចិត្តហ្នឹងវាទៅចាប់ថាអ្នកណានោះមួយហើយមានអញនេះមួយទៀតហួសកលែងត្រូវចាប់ធាតពិតសតិត្រូវចាប់តាធាតលឺឯងតែវាអត់ធ្វើការរបស់វាវាទៅធ្វើការដែលមិនមែនជាទូនាទីចិត្តហ្នឹងវាទៅធ្វើការដែលមិនមែនជាទូនាទីទៅសួររាល់ថាអណាជេរអញហួសកលែងបាត់អានេះដូចអាប៉លិសនៅហ្នឹងអត់ធ្វើការនៅក្នុងការិយាល័យឯណានោះចេញទៅណាបាត់ទៅសួររាល់ថាអណាជេរអញហើយវាជេរថាម៉េចហួសកលែងហើយចេតនាវាមកគិតនៅក្នុងនេះទៀតថាចេអញហួសកលែងនឹងរហូត
អញ្ចឹងហើយបានព្រឹបមកវាចាក់ដោតទៅដល់បេះដូងរបស់យើងខឹងញយមុខញយមាត់ហ្នឹងដោយសារអីដោយសារបលិសគឺសតិហ្នឹងវាអត់ដែរបានធ្វើការកលែងព្រំដែនហ្នឹងឯងអត់មើលប៉ាសពតអត់មើលអីត្រឹមត្រូវឯងឲ្យគេចូលមកនាំអភិននាំអីចូលមកដល់នេះបាត់អញ្ចឹងកុំព្យាយាមបង្ខំថាធ្វើយ៉ាងណាដើម្បីឲ្យត្រឹមតែលើតែត្រូវព្យាយាមយល់ថាតើវាមានអីក្នុងការលើហ្នឹងជាធម្មជាតិអីរស់វាឲ្យឃើញថាតើស្អីដែលជាធាតុលើហ្នឹងតើវាមានអីលើសពីធាតុលើឬក៏មានត្រឹមតែលើជីរស់វាអញ្ចឹងមិនចាប់បានអញ្ចឹងចាប់បានណាតាមភ្នែកក៏អញ្ចឹងតើវាមានត្រឹមតែជាធាតុឃើញឬក៏អញអ្នកឃើញសំណួរមានពីរហ្នឹងតើមានត្រឹមតែធាតុឃើញឬក៏អញអ្នកឃើញឃើញណាបើគ្រប់យ៉ាងសិតតែអញឥឡូវអញនៅតាណាអញនៅឃើញអញនៅលឺអញនៅធំក្លិនអញនៅណាវាអត់មានទេតែអាការចាប់ប្រកាន់យកមកធ្វើរបស់ឯងទាំងអស់បានវាក្តៅហ្នឹងណាសត្វលោកដែលយកធម៌មកធ្វើជាខ្លួនឯងនឹងឯងបានជាក្តៅនៅពេលដែលបញ្ញាតាមតន់វានឹងឃើញថាសធាតមួយមួយវាកើតឡើងធ្វើការងាររបស់វាតែប៉ុណ្ណោះអត់បខំទេការឃើញធម៌មិនបខំទេគឺឃើញដល់ធម្មតារបស់វារាល់ថ្ងៃវាធម្មតាស្រាប់ហើយភ្នែកវាឃើញធម្មតាចក្ខុវិញ្ញាណវាឃើញធម្មតាសោតវិញ្ញាណវាលឺធម្មតាពាក្យថាធម្មតាធម្មតាទាំងសំឡេងអាក្រក់ធម្មតាទាំងសំឡេងល្អធម្មតារបស់វាមិនបានយើងខឹងយើងសប្បាយទៅជាមិនធម្មតាព្រោះការប្រកាន់ខុសតែប៉ុណ្ណោះបើយើងឃើញដល់ធាតលឺត្រឹមតែជាធាតលឺវាត្រឹមប៉ុណ្្នឹងវាអត់លឺហ្នឹងទោះលឺសំឡេងទេវតាទោះលឺសំឡេងនរកទោះលឺសំឡេងអីក៏វាត្រឹមតែលឺប៉ុន្តែព្យាយាមបន្តិចម្ដងបន្តិចម្ដងកុំទៅព្យាយាមពេលអាខ្លាំងអាគេជេរខ្លាំងហ្នឹងវាយើងទៅមិនរួចឯងប៉ុន្តែដូចពេលហ្នឹងអញ្ចឹងពេលលឺអីពេលមិញលឺងាវចេញមកអាសំឡេងអីចឹងរៀនពីអន្តិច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 នៅពេលដែលវាមិនវាយចិត្តយើងខ្លាំងយើងរៀនពីអន្តិចតិចហ្នឹងទៅសន្សំតិចតិចតិចដូចយើងដើរមកជំហានជំហានហាត់ប្រាណអញ្ចឹងណាដូចយើងចង់រំលាយភ្នំមួយអញ្ចឹងយើងថាធ្វើដូចម្ដេចដើម្បីឲ្យភ្នំនឹងរលាយតែមកពេលហ្នឹងទៅមិនរួចឯងវាតលតែជីកបន្តិចបន្តិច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 យូរយូរគុំតាធ្លុះឯងມັນសំខាន់ថាធ្វើអីឯងព្រោះគណៈពេលធ្វើអីក៏វិធ័យចិត្តនឹងដើរដែរតែសំខាន់ដឹងថាតើរូបធម៌នេះមធោប្រកបដោយរបៀបណាពីព្រោះរបៀបស្រេចយើងគិតចង់ទៅអង្គុយក៏បានចង់មិនអង្គុយក៏បានអរិយាប័ត្រណាក៏បានគ្រប់អរិយាប័ត្រសុទ្ធតែជាការកើតឡើងនៃរូបធម៌នឹងនាមមធោតែកុំជាប់ជាមួយនឹងទម្រង់ទល់តែអញ្ចេះទល់តែអញ្ចោះពីព្រោះធម្មជាតិយើងអត់បញ្ជាទេវាកើតជាធម្មតានៅពេលដែលឃើញធម៌គឺឃើញធម៌ធម្មតាព្រះអរិយបុគ្គលមិនកែប្រែធម៌ទេមិនកែប្រែស្ថានភាពទេតែលោកឃើញទៅដល់ភាពធម្មតានៃធម្មជាតិជីវិតរបស់លោកវាអញ្ចឹងអញ្ចឹងឯងត្រូវហើយសុខត្រង់តព្រមឥឡូវថាឧទាហរណ៍បន្តិចឧទាហរណ៍ថាបើនៅម្ពិញស្ទះចរាចរណ៍មែនទេយើងប្រញាប់ស្រាប់តែស្ទះចរាចរណ៍ដល់ស្ទះចរាចរណ៍ចិត្តយើងតឹងហ่ะអូយឯងកំពុងប្រញាប់អូកំពុងប្រញាប់សផ្លេតិចតតតិចតតមិនក៏វាមិនទៅទេដូចបងម្នាក់នៅអាមេរិកហ่ะ
គាត់ទៅធ្វើការនៅ Los Angeles ជិះឡានប្រហែលប្រហែលម៉ោងធ្វើការមួយថ្ងៃទល់យប់ហើយមកវិញអាចចំអាម៉ោងស្ទះចរាចរណ៍ដែរហើយឡានរាប់ម៉ឺនឡាននោះស្រុកគេស្ទះម្ដងម្ដងវាយូរដែរពីមុនមកកាលណាស្ទះឡានវាស្ទះចិត្តគាត់ទៀតវាមានស្ទះតឡានវាស្ទះដល់អាចិត្តនេះទៀតដល់ស្ទះអញ្ចឹងប្រពន្ធក៏ទៅធ្វើការហត់គាត់មកធ្វើការហត់អត់មានស្វីតអីតិចទេអត់មានផ្អែមអីតិចវាធុញណានិយាយទាស់តែគ្នាហ្នឹងហើយដល់ពេលគាត់បានស្ដាប់ថ្មអញ្ចឹងទៅគាត់មានឌីសពីចំណែកពេលគាត់បើកឡានលឿនគាត់ចាក់ឌីសឆ្លើយសំណួរឬក៏រឿងរ៉ាវធម្មបត្តិអីចឹងទៅសំដែងតាមបនអញ្ចឹងទៅនៅពេលស្ទះចរាចរណ៍គាត់ដូរឌីសដាក់មេរៀនអភិធម្មហ្នឹងហើយស្ទះទៅរៀនធម៌គាត់ភ្លេចតែអញ្ចឹងទៅគាត់ថាស្ទះល្អម្យ៉ាងដែរព្រោះនៅមួយយប់ទល់មួយថ្ងៃតាំងពីព្រឹកមកអត់មានពេលទៅរៀននេះគាត់ថាបានរៀនពេលឡាបើកឡានហើយពេលបានរៀនមែនទែនពេលឡានស្ទះហ្នឹងហ្មងហ្នឹងហើយដល់ពេលគាត់រៀនអញ្ចឹងទៅពេលឡានទៅមុខទៀតគាត់ទៅស្ដាប់អញ្ចឹងទៅត្រូវសរសេរទៅដូចអញ្ចឹងចិត្តហ្នឹងវាអត់តបប្រមល់ដំណើរនៅតែប៉ុណ្្នឹងដដែលពីមុនម៉ោងចំណាយប៉ុណ្្នឹងតែមិនមែនស្ទះតឡានទេវាស្ទះចិត្តដល់ឥឡូវហ្នឹងឡានស្ទះប៉ុណ្្នឹងដដែលគាត់ថាល្អបានស្ទះឡានបានរៀនអភិធម្មខ្លះបើសិនឡាននឹងអត់ស្ទះហើយទៅដល់ផ្ទះដេកហើយស៊ីថាគ្រប់យ៉ាងធម្មតាទាំងអស់ឃើញទេបើយើងព្រមថាឲ្យវាអញ្ចឹងចិត្តហ្នឹងអត់អីទេឃើញទេអត់អីទេតែបើយើងមិនព្រមឲ្យវាអញ្ចឹងហើយកាយវាអត់បានលទ្ធផលគឺកើតទុកឲ្យដូចញាតិញោមស្ដាប់អាត្មាអញ្ចឹងញាតិញោមចង់ឲ្យអាត្មាដូចគេឧទាហរណ៍អ្នកខឹងអាត្មាណាមិនដឹងស្អីហ៎និយាយតែប្រពន្ធខឹងលោកនឹងនិយាយត្រូវដែរតែអញស្អប់តែមួយយ៉ាងមករឿងនិយាយប្រពន្ធហ្នឹងចុះគេគ្រប់គ្នាមិនគេមិនទាស់ទាស់ក៏លឿងរបស់យើងមិនទាស់ក៏រឿងរបស់យើងឃើញទេហ្នឹងហើយហើយមានធម្មកថាខ្លះយប់មិញឬព្រឹកម្សិលមិញឬលោកប្អូនប្រាប់ថាមានធម្មកថាល្បីខ្លះជាលោកហ្នឹងដែលលោកមិនចូលសមាគមមួយអាត្មាហ្នឹងលោកគិតថាអាត្មាឥឡូវនេះទេខុសបើ4 10ឆ្នាំមុនអាទេសត្រូវកាលណាអាត្មាទេសតាមលោកគ្រូកែបណ្ឌិតណាណាកាលហ្នឹងអាទេសត្រូវលោកថាឥឡូវនេះអាទេសខុសវាមិនសំខាន់ទេប៉ិនដល់ស្ដាប់លោកអង្គហ្នឹងលោកនៅដកដង្ហើមខ្សើបចឹងដែរលោកមិនតាន់កែទេអាថាខុសឬត្រូវអ្នកជាអ្នកនិយាយអត់បញ្ហាទេក៏ប៉ុន្តែអាត្មាឃើញសមិទ្ធផលនៃអ្នកស្ដាប់អាត្មាកាលពីជាង10ឆ្នាំមុនអាត្មានិយាយបានតែត្រឹមជ្រះខ្លាទេអ្នកកែប្រែតិចតែនៅពេលដែលអាត្មានិយាយឈប់ខ្វល់អាត្មាខ្វល់ធ្វើម៉េចឲ្យតែគេយល់អាត្មាឃើញកំណើនអ្នកយល់ច្រើនឃើញទេទៅថាអូឈុកសយណាបងខ្នាក៏សាធុហ្នឹងហើយជីវិតព្រះរាជបុគ្គលយើងកុំគិតថាលោកមានលៀបមានសេរីមានស្អីស្អីមានទ្រព្យសម្បត្តិស្អីណានៃកុំគិតចឹងអរិយបុគ្គលខ្លះលះហាមរស់តែស្អីស្អីគ្មានទេអរិយបុគ្គលខ្លះសុំទានប៉ុន្តែជីវិតលោកមានសេចក្តីសុខព្រោះលោកអត់ប្រកាន់យល់ទេហ្នឹងហើយហ្នឹងហើយបន្តិចតើបន្តិចទេស្បែកចឹងបានព្រះអង្គថាអឺគ្មានស្អីងងឹតជាងមោហៈហ្នឹងទេសំណាញ់ណាអានឹងជាសំណាញ់
ណដ្ឋិមោហៈសមញ្ញាលៀងគ្មានសំណាញ់អីនឹងស្មើនឹងអាសមញ្ញមោហៈដែលបាំងយើងមិនឲ្យឃើញអារឿងធម្មតាហ្នឹងតាមពិតជីវិតនេះធម្មតាទាំងអស់អ្នកដែលយល់ធម៌មែនទេណាក៏មិនដែលព្រួយរឿងអាត្មាសឹកទេគាត់ព្រួយរឿងអាត្មាអត់និយាយធម៌ហ្នឹងមានមែនតែម្នាក់ហ្នឹងអាត្មាជួបច្រើនដែរពីព្រោះគាត់យល់កិលេសក្នុងអាត្មាហ្នឹងទៀតអ្នកយល់ធម៌មែនទេណាគាត់មើលមកអាត្មាយល់កិលេសអាត្មាទៀតគំបើអាត្មាទៅប្រាប់គាត់ថាអាត្មានឹងមានចិត្តស្ងប់ក៏អត់ជឿទេគាត់ថឹងកណាមើលលោកចាស់គ្រូកលេសពេញកលៀនដូចគ្នាណាគាត់ឃើញចឹងមកប៉ិនសួរថាគាត់ឃើញចឹងហីមិនគាត់នៅតែស្ដាប់គាត់នៅតែព្យាយាមស្ដាប់ពីព្រោះគាត់ថាស្ដាប់យូរហើយមិនដែលឮគ្រូណាហ៊ាននិយាយរឿងខ្លួនឯងមានកលេសទេគឺចង់តែទៅធ្វើឲ្យត្រឹមត្រូវហើយគាត់ថាបើអាត្មាអួតថាអាត្មាអស់កលេសឈប់ស្ដាប់មកយល់ទេថាធម្មតាតើឃើញទេធម្មតាជីវិតធម្មតាពេលឃើញធម៌ឃើញថាយ៉ាងកិញ្ចិសមុទយធម្មំសពន្តំនិរោធធម្មន្តិធម្មជាតិណាកើតជាធម្មតាធម្មជាតិនោះរលត់ទៅធម្មតាធម្មតាអកុសលក៏ធម្មតាកុសលក៏ធម្មតាឃើញទេអត់មានអីផ្លែកទេធម្មតារបស់វាឃើញដល់ធម្មតានឹងឯងទើបយើងមិនជ្រួលច្របល់នឹងចឹងបើកតន្តិចឯងសាក់បើកតិចមើលសាក់បើកឲ្យឃើញតែក្នុងលោកសកលេសដូចគ្នាមើលដូចគ្នាទេបើមិនចឹងកតំតំទៅសឹកទៅវិញមានប្រពន្ធមានអីខ្លះផឹកជាងយើងផងនិយាយអស់មែនទេហើយយើងអត់យល់ពីកិលេសតាំងណាបួសកោតងល់គ្មានដឹងស្អីណាជេរលោកនោះក៏គ្មានដឹងស្អីដែរអត់ដឹងរឹកកិលេសទេអីទេវតនទៅបួសមួយវិញណាបួសមួយប្រពុតហ្នឹងខូចរហូតដល់យើងមានសភាសិតតែចិត្តជាទេវតនមកជាទេវតាខូចល្បីដល់ឥឡូវសួរថាទេវតនហ្នឹងមិនបួសទេអីអញ្ចឹងបានឆឹងកានក៏ថាវីវោនឹងពោះវេកតិចថាបានដេកណូឃើញក្បាលខ្ញុំកោកំតន់ឲ្យបន្ទុកណាកំតុកចិត្តណាប្រយ័ត្នដូចកកកាន់សិលអញ្ចឹងបានប្រពុតថាចុងក្រោយកុំឲ្យចាញ់បោកនរណាទាំងអស់តាមមើលតែចិត្តខ្លួនឯងអ្នកនឹងឃើញថាវាស្មោះត្រង់ឬអត់មើលតែចិត្តខ្លួនឯងមិនចេះខូចចិត្តទេឲ្យតែមើលខ្លួនយើងហ្នឹងហើយចប់ហើយខ្មែរឈប់បន្តម៉ោងច្រើនហើយត្រូវទៅជួបព្រះមេគុណម៉ោង4នេះលើបន្តិចហើយសូមអនុមោទនា